ក្នុងនិងក្រៅប្រទេសក្នុងពិភពលោកព្រមទាំងបងប្អូនប្រុសស្រីតាមបណ្ដាញ Facebook ជាទីគោរពនិងជាទីស្នេហាថ្ងៃនេះពូព្រះបង្គំនរោត្តមសារ៉ាមរិនសូមឆ្លើយនូវសំណួរដែលបងប្អូនរួមជាតិផ្ញើសារមកសួររូបខ្ញុំស្ដីអំពីទីមួយតើនរោត្តមសីហនុជាកូនបង្កើតរបស់ព្រះបាទនរោត្តមសារ៉ាមរិនមែនឬមិនមែន ទី2តើនរោត្តមសីហនុចេញពីប្រភពណាមករូបខ្ញុំសារ៉ាមរិនជាចៅបង្កើតរបស់ព្រះបាទនរោត្តមសារ៉ាមរិនសូមឆ្លើយនូវសំណួរដែលមានសេចក្តីសង្ខេបដូចតទៅក្នុងឆ្នាំ1៩១៨ទៅក្នុងឆ្នាំ1៩២១ព្រះបាទនរោត្តមសារ៉ាមរិននិងមហាក្សត្រិយានីកុសុមៈមារីរតុមានបត្រាបត្រីទេក្រោយពីព្រះបាទនរោត្តមសារ៉ាមរិនបំភៀស នាងសារ៉ាំពៅនិងបត្រានរោត្តមសារ៉ាមរុនមានអាយុ3ឆ្នាំចេញពីព្រះបរមរាជវាំងស្រុកខ្មែរទៅផ្ញើនឹងស្ដេចស្រុកធៀមសៀមក្នុងឆ្នាំ1៩២១បង្កក្រុងថេបមហានគរខ្ញុំសូមលើកយកប្រវត្តិនិងបង្ហាញមុខបិសាចយួនម្នាក់ឈ្មោះសឹមវ៉ាកំណើតរស់នៅព្រៃនគរឪពុកយួនម្ដាយយួនដែលពួកយួនយកមីងយកមកបង្កប់ ក្នុងព្រះបរមរាជវាំងជាចារកិច្ចរបស់យួនដើម្បីកម្ចាត់និងសម្លាប់វង្សានុវង្សរាជវង្សក្នុងព្រះបរមរាជវាំងទាំងបួនតកូលគឺស៊ីសវត្តនរោត្តមយុគន្ធោសុធារសហេតុអ្វីក៏មហាក្សត្រិយានីកុសុមៈមារីរតន៍ស្រឡាញ់ទុកចិត្តស្និទ្ធស្នាលជាមួយលោកសឹមវ៉ាទៅណាមកណាឲ្យលោកសឹមវ៉ាជូនដំណើរទៅបីនរោត្តមសីហនុដោយកូនបង្កើត ខ្ញុំសូមធ្វើសក្តីប្រៀបប្រដូចទីប្រជាជាតិកន្លងមកហើយដែននិយាយតៗហើយបំភ្លេចចោលទៅវិញនរោត្តមសីហនុមុខមាត់ពណ៌សម្បល់រូបរាងដៃជើងចរិយាមារយាទសម្ដីដំណើរកម្ពស់ពុំដូចព្រះបាទនរោត្តមសារ៉ាមរិនទាល់តែសោះព្រោះឲ្យដូចកន្លែងណាបន្តិចក៏គ្មានដែរមតិជាច្រើនបាននិយាយថានរោត្តមសីហនុ ជាជាសំណួរដល់រូបខ្ញុំដោយការឆ្ងល់មិនទើសសង្ស័យក្នុងអាថ៌កំបាំងដែលក្រុមគ្រួសារស្ដេចយួនបានឡំធ្វើជាស្ដេចខ្មែរអរិយាចិត្តមួយរយឆ្នាំកន្លងទៅហើយម្យ៉ាងវិញទៀតរូបខ្ញុំសារ៉ាមរិនសូមថ្លែងនូវសក្តីអំណរអគុណកោតសរសើរទៅដល់លោកអៀកំស្រេងនៅឆន្ទៈដ៏មោះមុតទាំងទឹកចិត្តខ្លាំងក្លាវោហារទ្រឹស្ដី ឧត្តមគតិដ៏ល្អបំភ្លឺឆ្លុះបញ្ចាំងយកប្រវត្តិសាស្ត្រនិងឯកសារដែលកប់ទុករកសពឆ្នាំកន្លងមកហើយមកបំភ្លឺវែងញែករៀបរាប់វិភាកនយោបាយក្រៅសម្ព័ន្ធដើម្បីឲ្យមហាជាតិនិងយុវជនយុវនារីកូនខ្មែរជំនាន់ថ្មីយល់ដឹងបានលឺបានយល់នូវអ្វីហៅថាការពិតនិងជំរុញឲ្យមហាជាតិទាំងក្នុងនិងក្រៅប្រទេសមានសន្ទុះល្បឿនខ្លាំង ដើម្បីរំដោះប្រទេសជាតាមបណ្ដាញហ្វេសប៊ុកជាអ្នកវិភាគនយោបាយនិងសង្គ្រោះជាតិក្រៅសម្ព័ន្ធឯករាជ្យសេរីភាពនិងយុទ្ធធម៌ជាកូនខ្មែរអ្នកស្នេហាជាតិការពារទឹកដីហ៊ានចេញមុខពុំខ្លាចស្លាប់ប្រឈមមុខតទល់នឹងចោលឈ្លានពានយួនកុម្មុយនីស្តហាណូយដែលកំពុងតែលើកត្របាក់ទឹកដីព្រះរាជាណាចក្រកម្ពុជាសព្វថ្ងៃជាអ្នកបានវិកិច្ចការប្រចាំបំពេញឆ្នាំរាល់ថ្ងៃដើម្បីស្រោចស្រង់ ប្រទេសជាតិអង្រឹងស្មារតីកូនខ្មែរដើម្បីឲ្យងើបឈរតតាំងទទួលជំរុញមហាបាតកម្មរំដោះប្រទេសជាតិពីចៅយួនឈ្លានពានកុម្មុយនីស្តហាណូយនៅជាទីបញ្ចប់រូបខ្ញុំសារ៉ាមរិនព្រមទាំងគ្រួសារសូមជូនពរជ័យសិរីសួស្តីឆ្នាំថ្មីដល់ប្រជាជាតិទាំងក្នុងនិងក្រៅប្រទេសក្នុងពិភពលោកជួបតែសេចក្តីសុខត្រជាក់ត្រជុំនិងពរទាំងបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្មានឃ្លាតឡើយសូមអរគុណហើយខ្ញុំ